បាទសូមអនុញ្ញាតគ្រប់ជំរាបសួរប្រិមិត្តក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីដឹងច្បាស់ហើយតាមពិតលោកអគ្គញាលេងនវត្រាកាត់ជំងឺដល់កាចសាហាវនេះសោះបាទបានជាសម្រេចចិត្តហោះទៅប្រទេសសិង្ហបុរីដើម្បីព្យាបាទធ្វើការវះកាត់ជាបន្ទាន់ការពីរុស្ស៊ីម្សិលមិញនេះត្រូវនៅថ្ងៃទី22ខែមករាឆ្នាំ2020លោកអគ្គញាលេងនវត្រាបានចុះដំណើរទៅព្យាបាលជំងឺដោយធ្វើការវះកាត់នៅមន្ទីរពេទ្យ Mount Elizabeth បាទHospital ប្រទេសសិង្ហបុរីដោយមានការចូលរួមដំណើរពីបងប្អូនក្រុមគ្រួសារលោកហេងឡុងនិងអ្នកនាងចន់ច័ន្ទលក្ខណាផងដែរក្រោយពីទទួលបានការវះកាត់រយៈពេល3ម៉ោងកាលពីម្សិលមិញរួចមកស្ថានភាពជំងឺរបស់លោកអុកញ៉ាលីនវត្រាបានវិលមករកស្ថានភាពល្អប្រសើរវិញហើយនេះក៏យោងតាមករណី Facebook របស់លោកហេងឡុងបាទលោកលេងប្រុសបាទបានមានការបញ្ជាក់ឲ្យដឹងយ៉ាងដូចនេះថាសុខភាពហើយអរគុណសម្រាប់ការបាទខមមិនជូនពររបស់បងប្អូនបាទក៏បញ្ជាក់ថាលោកអុកញ៉ាលេងនវត្រាបានទទួលរងនៅជំងឺប្រភេទម្យ៉ាងដែលមានឈ្មោះថាមហារីកដំណាក់បាទដំណាក់បំពង់កដែលតម្រូវបាទធ្វើការព្យាបាលជាបន្ទាន់នេះបើយោងតាមការបញ្ជាក់តាមរយៈការឆ្លើយតបខមមិនសួរសុខទុក្ខពីមហាជននៅលើទំព័រ Facebook ផ្លូវការរបស់លោកអុកញ៉ាលេងនវត្រាតន្តែដងបាទទន្ទឹមនឹងនេះដែរក៏មានការចូលរួមជូនពរពីបុគ្គលិកក្រុមហ៊ុននិងមហាជនជាច្រើននៅលើបណ្ដាញសង្គម Facebook ដើម្បីឲ្យទទួលបាននៅជោគជ័យបន្ទាប់ពីធ្វើការវះកាត់រួចនិងឆាប់ជាសះស្បើយផងដែរដើម្បីវិលត្រឡប់មកជួមអភិវឌ្ឍក៏ដូចជាចូលរួមចំណែកជួយដល់ប្រជាពលរដ្ឋខ្មែរជាបន្តទៀតនោះ